គេជាកូនប្រុសរបស់ខ្ញុំជួយទប់ស្កាត់ហានិភ័យជំនួសខ្ញុំវាជារឿងដែលគេគួរធ្វើហើយខ្ញុំធ្លាប់និយាយហើយខ្ញុំត្រូវតែរកយុទ្ធធម៌ឲ្យសៀឥឡូវនេះចុះលោកទាំងអស់គ្នាទៅខ្ញុំភ្លេចប្រាប់ឯងតាឯងត្រូវអញយកត្រឡប់មកវិញហើយឥឡូវគាត់នៅជាន់ខាងលើនឹងបើឯងពូកែឯងបាញ់មកឲ្យតាចាស់នឹងបាត់បង់ទាំងកូនទាំងចៅក្នុងពេលតែមួយទៅបាញ់មកថៅកែស៊ឺថៅកែស៊ឺខ្ញុំធ្លាប់និយាយហើយថាត្រូវរកយុទ្ធធម៌ឲ្យសៀអញ្ចឹងខ្ញុំច្បាស់ជាធ្វើឲ្យបានមួយជីវិតឯងនេះខ្វល់ពីស្អីជាងគេអញ្ចឹងខ្ញុំនឹងបំផ្លាញវាចោលឯងកំពុងធ្វើស្អីហ្នឹងលោកមិនមែនចង់កាត់ផ្តាច់ទុនក្រុមហ៊ុនស៊ឺទេអីអញ្ចឹងខ្ញុំនឹងជួយលោកមួយដៃបំផ្លាញវាឲ្យខ្ទេចតែម្ដងទៅស៊ឺយៀនឯងឈួតហើយខ្ញុំឈួតអញ្ចឹងហើយបងរងរបួសហើយទុកឲ្យអូនលាងរបួសឲ្យបងណាតើបងអាចអោបអូនបន្តិចបានទេសៀបងស្រឡាញ់អូនអូនដឹងតើបងពិតជាមិនដាច់ចិត្តពីអូនទេបងពិតជាមិនហ៊ានគិតមែនថាបើគ្មានអូនតើបងរស់នៅបែបណាបងត្រូវតែចាកចេញពីអូនហើយមែនទេបងរកឃើញឃាតករពិតដែលសម្លាប់មីងឈិនហើយគឺជាប៉ារបស់បងមែនទេមែនហើយគាត់ពិតជាមានពាក់ព័ន្ធក្នុងរឿងនេះមែនប៉ុន្តែគឺប៉ាបងនឹងហើយអ្នកនៅពីក្រោយខ្នងគឺប៉ាបងត្រូវទេបងក៏ដឹងច្បាស់ដែរអូនធ្លាប់ប្រាប់បងហើយនរណាក៏ដោយរឿងអ្វីក៏ដោយដែលពាក់ព័ន្ធនឹងម៉ាក់របស់អូនអូនដាច់ខាតមិនលើកលែងឲ្យទេដូច្នេះហើយរឿងនេះគ្មានអ្នកផ្សេងទៀតទេត្រូវទេអូនសុំទោសណាបងពិតជាល្ងងមែន
បងចង់ទៅណាអញ្ចឹងកុំមើលអូនដោយខ្សែភ្នែកបែបហ្នឹងអីដូចអូនធ្វើបាបបងអញ្ចឹងណោះហឹមបន្តិចទៀតប្រហែលជាឈឺបន្តិចហើយទ្រាំបន្តិចណាចុះបន្ទាប់ពីនេះបងមានគម្រោងអីបន្តទៀតទេផ្ដាច់ខ្សែទុនរបស់ត្រកូលស៊ីហើយបងប្រហែលជារវល់ខ្លាំងហើយមើលទៅអូនដឹងតាបន្ទាប់ពីនេះអូនក៏ប្រហែលជារវល់ដូចគ្នាព្រោះត្រូវត្រៀមស្នាដៃចូលរួមប្រកួតដែរបើអញ្ចឹងបងទៅសិនហើយបងដឹងទេថាបន្ទាប់ពីនេះអូននឹងធ្វើដាក់បងបែបណាបងដឹងទេថាបន្ទាប់ពីនេះអូននឹងធ្វើដាក់បងបែបណាបងមិនដឹងទេត្រូវការឲ្យបងជួយអីអត់ឲ្យតែអូនត្រូវការបងព្រមធ្វើគ្រប់យ៉ាងហ្មងសូម្បីតែជីវិតរបស់បងក៏ដោយបងពិតជាល្ងងមែនទែនហើយសម្លឹងមើលភ្នែកអូនមកតើបងឃើញអ្វីខ្លះនៅខាងក្នុងនោះឃើញរូបអូនមែនទេនៅក្នុងក្រសែភ្នែករបស់បងរូបអូនពិតជាតូចខ្លាំងណាស់មែនហើយប៉ុន្តែវានៅមិនទាន់គ្រប់គ្រាន់ទេបងសាកល្បងសម្លឹងមើលឲ្យច្បាស់ម្ដងទៀតមើលបន្ទាប់មកទៀតបងនឹងបានឃើញផ្ទៃសមុទ្រដ៏ធំល្វឹងល្វើយយឺសំឡេងសត្វរំពេសមុតរហូតដល់អូនរាប់ដល់លេខ3បងនឹងមានអារម្មណ៍ថាខ្លួនឯងកំពុងស្ថិតនៅកណ្ដាលសមុទ្រដ៏ធំល្វឹងល្វើយភ្ញាក់ហើយហីភ្ញាក់ហើយក៏ត្រឡប់ទៅដេកផ្ទះឯងវិញទៅចុះឯងមិនក៏មកនៅទីនេះចុះប្រពន្ធយើងនៅឯណាប្រពន្ធស្អីឯងហ្នឹងមិនទាន់ទាំងបានរៀបការផងនឹងណានាងចុះទៅដេកបាត់ហើយឯងឡើងប៉ុន្មានដងហើយនឹងដេកដូចងាប់អញ្ចឹងអើយមិនមែនឯងនៅឯក្រុងលើឈឹងទេអីត្រឡប់មកវិញតាំងពីអង្ការមិនខ្ញុំទៅហើយត្រឡប់មកវិញមិនបានមែនប្រាប់ឲ្យដឹងចុះណាកុំចង់ឆ្លៀតឱកាសពេលខ្ញុំមិននៅមកធ្វើបាបអូនស្រីខ្ញុំឲ្យសោះខ្ញុំតាមមើលឯងរហូតនឹងឈួតទេដឹងតោះទៅហើយទៅរកប្រពន្ធដេកសិនគួរឲ្យខ្ពើមហ្មង
ឯងធ្វើដាក់គេបែបនេះពិតជាល្អមែនហ្គេខ្ញុំគិតថាខ្ញុំធ្វើបែបនេះយុត្តិធម៌តើព្រោះបានបញ្ចូលបញ្ជាពីរទៅហើយរឿងការចងចាំដ៏ឈឺចាប់ទាំងនោះមួយគឺឲ្យគេភ្លេចខ្ញុំទៅចុះបើឯងធ្វើបែបហ្នឹងធ្លាប់សួរពីអារម្មណ៍គេខ្លះទេគេធ្លាប់និយាយតើឲ្យតែជាអ្វីដែលខ្ញុំចង់បានគេនឹងព្រមឲ្យទាំងអស់នឹងណាឯងនិយាយយកត្រូវម្នាក់ឯងអញ្ចឹងទាំងដែលឯងក៏ស្រឡាញ់គេខ្លាំងដែរតើហើយក៏ដាច់ចិត្តពីគេមិនចុះដែរណោះហេតុអីក៏ត្រូវធ្វើដល់ថ្នាក់ហ្នឹងអញ្ចឹងហើយបានជាខ្ញុំលួចបន្លំខ្ញុំដឹងថាគេច្បាស់ជាហៅខ្ញុំថាសេហ្មងគេមានតែភ្លេចការពិតទាំងអស់ពួកយើងក៏អាចធ្វើដូចជាគ្មានរឿងអីកើតឡើងសោះអញ្ចឹងហើយបន្តនៅជាមួយគ្នាឲ្យល្អទៅតែឯងក៏បានកំណត់ដែរតើថាពាក្យបីម៉ាត់អានឈូសេនឹងគឺឲ្យគេភ្លេចឯងហើយចាប់ផ្ដើមជាថ្មីហាអានឹងដូចជាក្របបែកពេលវេលាអញ្ចឹងចុះបើវាផ្ទុះឡើងមកនោះបើវាអញ្ចឹងមែនក៏ចាត់ទុកថាជាការដាក់ទណ្ឌកម្មរបស់មេឃចំពោះខ្ញុំចុះដាក់ទោសដែលខ្ញុំនិយាយមិនពិតដាក់ទោសខ្ញុំចុះទាំងដែលដឹងច្បាស់ថាខ្ញុំជាដើមហេតុចុងក្រោយដែលធ្វើឲ្យម្ដាយគាត់ជួបរឿងតែខ្ញុំបែរជាជ្រើសរើសធ្វើជាមើលមិនឃើញទៅវិញឯងទាំងពីរនាក់នេះពិតជានិយាយមិនចេញហ្មងសុំទោសណាខ្ញុំសងសឹកគេមិនកើតទេខ្ញុំមានតែដាក់ទោសខ្លួនឯងនឹងឯងច្បាស់ជាយល់ពីខ្ញុំមិនខានមែនទេសូមជូនព័ត៌មានទាន់ហេតុការណ៍មួយប្រធានក្រុមហ៊ុនអានស៊ីគ្រប់គឺលោកអានសាវហ្វឹងនៅវេលាម៉ោង3រសៀលថ្ងៃនេះបានលោតពីលើដំបូលអគារក្រុមហ៊ុនចុះមកក្រោមបាត់ទៅហើយដោយបន្សល់ទុកសម្បត្តិបណ្ដាំនៅកន្លែងកើតហេតុដោយនិយាយថាគាត់មិនថ្ងៃត្រឡប់ទៅរកអតីតកាលវិញឡើយគឺថ្ងៃដែលគ្មានសល់អ្វីសោះនោះទេសុកចិត្តស្លាប់ទាំងឈរក៏មិនព្រមរស់ទាំងលុតជង្គង់ដែរគិតមកទល់ពេលនេះក្រុមហ៊ុនអានស៊ីគ្រប់មិនទាន់មានការឆ្លើយតបណាមួយនៅឡើយទេប្រហែលជាអានសាវហ្វឹងដឹងខ្លួនហើយដឹងថាគ្មានអ្នកណាអាចជួយគេដណ្ដើមក្រុមហ៊ុនអានស៊ីមកវិញបានទៀតទេទើបមានគំនិតចង់សម្លាប់ខ្លួនបែបនេះធ្វើបាបខ្លួនឯងសំមុខហើយគេមានទីបញ្ចប់បែបហ្នឹងក៏សំពាកអញ្ចឹងដែរឥឡូវនេះរឿងមីងឈីនសល់តែម្នាក់គត់តែមិនទាន់ទទួលទោសលោកចង់សម្ដៅលើលោកអគ្គនាយកស៊ីនេះជាឯកសារសាលាធំសិក្សាស៊ីទាំងអស់ដែលលោកត្រូវការបាទលោកបានកសាងសរុបទាំងអស់ចំនួន128សាលាហើយដោយដាក់ឈ្មោះតាមស៊ីសេទាំងអស់មកបាទល្អតាអញ្ចឹងមិនដឹងខ្លួនសោះស្រាប់តែច្រើនដល់ថ្នាក់ហ្នឹងចាត់ទុកថាជួយលោកស៊ីជីនគូកសាងបុណ្យសន្សំកុសលទៅចុះទៅថ្ងៃមុខលោកមានគម្រោងអីបន្តទៀតទេបាទដល់ពេលហ្នឹងគង់តែមានផ្លូវចេញទេមើលទៅដើរមួយជំហានគិតមួយជំហានទៅចុះឯងរកការងារថ្មីបានហើយនៅមកខ្វល់ខ្វាយរឿងអ្នកដទៃមិនចេះចប់មិនចេះហើយអញ្ចឹងលាហើយបាទជួបគ្នាថ្ងៃក្រោយលាហើយជួបគ្នាថ្ងៃក្រោយណា